យើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសឥណ្ឌាក្រុងញូដេលីនិងភាគខាងជើងប្រទេសឥណ្ឌាកំពុងបន្តរងផ្សែងពុលក្នុងបរិយាកាសដ៏ធ្ងន់ធ្ងរទៀតនៅថ្ងៃអាទិត្យអញ្ញាធរឥណ្ឌាមិនសង្ឃឹមថាស្ថានភាពបរិយាកាសនឹងបានធូរស្រាលក្នុងពេលឆាប់ៗនេះទេព្រោះម្យ៉ាងរដូវត្រជាក់កាន់តែខិតជិតមកដល់ហើយវិធានការទប់ស្កាត់ត្រូវបានរារាំងដោយតុលាការទៀតសូមស្ដាប់អៀងសុកមិញកម្រិតធាតុល្អិតឆ្មាឆ្មា PM 2.5 បានឡើងដល់ទៅ 1,000 មីក្រូក្រាមក្នុង1ម៉ែគីខ្យល់កាលពីថ្ងៃពុធនិងបានចុះមកបន្តិចត្រឹម676មីក្រូក្រាមនៅថ្ងៃអាទិត្យពលគឺច្រើនជាងកម្រិតអតិបរមាកំណត់ដោយអង្គការសុខភាពពិភពលោកដល់ទៅ27ដងនេះបើតាមតួលេខផ្ដល់ដោយស្ថានទូតអាមេរិក New Delhiក្រុងដុតធំមានប្រជាជនរស់នៅជាង20លាននាក់នៅតំបន់ភាគខាងជើងប្រទេសឥណ្ឌាបានប្រឈមនឹងគ្រោះរងផ្សែងពុលធ្ងន់ធ្ងរខ្លាំងតាំងតែពី6ថ្ងៃមកហើយអាជ្ញាធរក្រុងបានបញ្ឈប់រាល់គ្រប់ការដ្ឋានសំណង់រោងចក្រផលិតឥដ្ឋនិងហាមឃាត់រថយន្តធុនធ្ងន់មិនឲ្យបើកចូលក្រុងអាជ្ញាធរមានអំណងចាត់វិធានការឲ្យរថយន្តធ្វើចរាចរឆ្លាស់វាងគ្នាក្នុងរយៈពេល5ថ្ងៃចាប់ពីថ្ងៃច័ន្ទនេះទៅតាមគំរូប្រទេសបារាំងនៅពេលដែលបរិយាកាសអាប់អួរខ្លាំងក៏ប៉ុន្តែត្រូវរារាំងស្ទះដោយសេចក្តីសម្រេចរបស់តុលាការសហព័ន្ធដែលច្រានចោលការលើកលែងអនុគ្រោះដល់ស្ត្រីដល់ក្រុមអ្នកទទួលខុសត្រូវជាន់ខ្ពស់នយោបាយនិងយានយន្តកង់ពីរភ្នាក់ងារឧតុនិយមឥណ្ឌាបានព្យាករណ៍ថានឹងមានទឹកភ្លៀងនៅធ្លាក់នៅថ្ងៃពុធខាងមុខក៏ប៉ុន្តែកម្រិតទឹកភ្លៀងនោះនឹងមិនគ្រប់គ្រាន់សម្រាប់លាងមេឃទេគេត្រូវរង់ចាំយូរថ្ងៃទៀតទើបខ្យល់បរិយាកាសអាចមានភាពប្រសើរឡើងបានខ្លះគុណភាពខ្យល់តែងតែធ្លាក់ចុះនៅពេលជិតដល់រដូវរងាអាកាសធាតុត្រជាក់គ្មានខ្យល់បក់ជាតិពុលបញ្ចេញដោយផ្សែងឡានម៉ូតូរោងចក្រមជ្ឈមណ្ឌលធម្មពលលក្ខណៈអាចផ្អាប់ធ្លាក់នឹងដីមិនអាចបក់ផាត់ចេញពីបរិយាកាសបានទេដោយហេតុតែខ្យល់ពុលនេះក្រុមហ៊ុនអាកាសចរអាមេរិក United Airlines បានផ្អាកការហោះហើររបស់ខ្លួនតាំងតែពីថ្ងៃប្រហ័សមកទល់នៅថ្ងៃច័ន្ទនេះពីញ៉េតវ៉ាទៅ New Delhi ហើយសាលារៀនជាង 30,000 សាលាត្រូវបិទទ្វារក្រុមគ្រូពេទ្យបានចេញក្រឹតប្រកាសអាសន្នអំបន្ទាន់នៃសុខភាពសាធារណៈចំនួនអ្នកជំងឺចូលសម្រាកព្យាបាលមន្ទីរពេទ្យក្រុងញូដេលីបានកើនឡើង1/3ខ្យល់ល្អមិនបង្កផលប៉ះពាល់ដល់សុខភាពមនុស្សកំណត់ដោយអង្គការសុខភាពពិភពលោកត្រូវមានកម្រិតធាតុល្អិតឆ្មាឆ្មាយ៉ាងច្រើនបំផុតត្រឹមតែ25មីក្រូក្រាមក្នុង1ម៉ែត្រគីបខ្យល់តែប៉ុណ្ណោះនៅថ្ងៃអាទិត្យសម្ដេចនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកម៉ារីយ៉ាណូរ៉ាហយចុះទៅកាន់តំបន់បាសេឡូនតំបន់កាតាឡូញ៉ាដើម្បីចូលរួមពិធីប្រកាសឈ្មោះបេក្ខជនបកនយោបាយរបស់លោកសម្រាប់ការបោះឆ្នោតតំបន់ដែលត្រូវប្រព្រឹត្តទៅនៅថ្ងៃទី21ខែធ្នូខាងមុខនេះនៅថ្ងៃសៅរ៍មនុស្សរាប់សិបនាក់នៅក្នុងតំបន់កាតាឡូញ៉ាទើបតែបានធ្វើមហាបាតកម្មទាមទារឲ្យដោះលែងមេដឹកនាំផ្ដាច់ទឹកដីនិយមដែលរដ្ឋអំណាចអេស្ប៉ាញឃុំខ្លួនបណ្ណោះយន្តហោះ Boeing អាមេរិកកំពុងត្រូវប៉ាន់នៅលើទីផ្សារគួរឲ្យកត់សម្គាល់ក្រុមហ៊ុនអេមីរ៉ាតនៅឌូបៃបានចុះកិច្ចព្រមព្រៀងបញ្ជាទិញ Boeing ប្រភេទ Dreamliner 787ចំនួន40គ្រឿងពីក្រុមហ៊ុន Boeing កិច្ចព្រមព្រៀងនេះធ្វើឡើងប្រមាណថ្ងៃប៉ុណ្ណោះក្រោយក្រុមហ៊ុន Boeing ចុះកិច្ចព្រមព្រៀងរូប Boeing 300គ្រឿងទៅឲ្យចិនសូមស្ដាប់ព្រមសឿនសូលីណាយន្តហោះ Boeing 40គ្រឿងប្រភេទ Dreamliner 787-10 ដែលក្រុមហ៊ុន Emirates Airlines ប្រកាសកម្ងទិញពីអាមេរិកមានតម្លៃសន្ធឹកសន្ធាប់ $15,100 លានដុល្លារជាតម្លៃក្នុងកាតាឡុកក្រុមហ៊ុន Emirates ដែលជាក្រុមហ៊ុនអាកាសចរធំជាងគេនៅតំបន់បូព៌ាត្រូវការយន្តហោះ Boeing ទាំងនេះដើម្បីធានាដំណើរការការងាររបស់ខ្លួនឲ្យកាន់តែរស់រវើកនិងមានស្ថិរភាពថែមទៀតអេមីរ៉ាតជាអតិថិជនសំខាន់របស់ក្រុមហ៊ុន Boeing
សប្តាហ៍នេះក្រុមហ៊ុនអេមីរ៉ាតមាន Boeing ដល់ទៅ165គ្រឿងហើយកំពុងកម្មង់ទិញច្រើនគ្រឿងថែមទៀតការប្រគល់យន្តហោះ Dreamliner 787-10ទៅអេមីរ៉ាតអាចនឹងចាប់ផ្ដើមនៅឆ្នាំ2022ក្រុមហ៊ុន Boeing អាមេរិកប្រាប់ថាកងត្រាជាមួយអេមីរ៉ាតនឹងជួយពង្រឹងការងារប្រជាជននៅសហរដ្ឋអាមេរិកទន្ទឹមនេះដែរក្រុមហ៊ុន Boeing ប្រកាសដែរថាបានចុះកងត្រាលោក Boeing 5គ្រឿងតម្លៃប្រហែល $1,000,000ទៅឲ្យក្រុមហ៊ុនអាកាសចរអាហ្សែបៃសង់ក្រុមហ៊ុនអាហ្សែបៃសង់ Airline មានយន្តហោះ Boeing អាមេរិក2គ្រឿងប្រើរួចហើយកន្លងមកកងត្រាទិញលក់ Boeing ទាំងនេះបង្ហាញថាយន្តហោះអាមេរិកកំពុងត្រូវប៉ាន់គួសមក្នុងទីផ្សារអាមេរិកទើបនឹងចុះកងត្រាតម្លៃ $37,000,000ជាមួយចិនលក់យន្តហោះ Boeing 300គ្រឿងទៅឲ្យចិនប្រមាណថ្ងៃមុននេះប៉ុណ្ណោះក្នុងទីផ្សារក្រុមហ៊ុន Boeing កំពុងប្រកួតប្រជែងយ៉ាងផុសផុលជាមួយក្រុមហ៊ុន Europe Airways ប៉ុន្តែក្រុមហ៊ុន Emirates Airlines ក៏ជាអតិថិជនសំខាន់របស់ក្រុមហ៊ុន Airways ដែរសប្តាហ៍ថ្ងៃអេមីរ៉ាតមានយន្តហោះ Airbus A380 ប្រមាណ100គ្រឿងដែរអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានមកដល់ប្រទេសហ្វីលីពីនហើយនៅថ្ងៃអាទិត្យម្សិលមិញដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានថ្ងៃទី13ដល់ថ្ងៃទី14ខែវិច្ឆិកានេះបើតាមការចុះផ្សាយរបស់សារព័ត៌មានហ្វីលីពីន Rappler លោកអគ្គលេខាធិការអង្គការសហប្រជាជាតិស្ថិតក្នុងចំណោមដៃគូសន្ទនារបស់បណ្ដាប្រទេសអាស៊ានដែលនឹងចូលរួមនៅក្នុងការជួបជុំនេះក្រៅពីលោក Guterres ក៏មានប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Donatas និងថ្នាក់ដឹកនាំមកពីបណ្ដាប្រទេសដែលមិនមែនជាសមាជិកអាស៊ានផ្សេងទៀតផងដែរជាងបញ្ចប់ព័ត៌មានអន្តរជាតិដល់នាយកអំពីចិននិងជប៉ុនពេលបានជួបគ្នានៅក្នុងឱកាសនៃជំនួបកំពូលអេពិកប្រទេសវៀតណាមប្រធានាធិបតីចិននិងនាយករដ្ឋមន្ត្រីជប៉ុនបានលើកឡើងនូវការចាប់ផ្តើមថ្មីក្នុងទំនាក់ទំនងរវាងចិននិងជប៉ុនលោកស៊ីនសូអាបេបានស្នើលោកស៊ីជីងពីងទៅទស្សនកិច្ចជប៉ុននៅឆ្នាំ2018ខាងមុខបន្ទាប់ពីនោះលោកអាបេនឹងទៅទស្សនកិច្ចនៅចិនវិញម្ដងយើងស្ដាប់ព្រមសឿនសូលីណាទំនាក់ទំនងរវាងចិននិងជប៉ុនមិនសូវជាល្អនឹងគ្នាទេដោយសារតែចំនួនដណ្ដើមប្រជុំកោះសេនកាគូនៅសមុទ្រចិនពេលនេះទាំងមេដឹកនាំចិននិងជប៉ុនសុទ្ធតែបង្ហាញបំណងរុញច្រានស្ថានភាពឲ្យបានប្រសើរឡើងវិញម្សិលមិញក្នុងពេលជួបគ្នានៅជំនួបតំបន់នៅទីក្រុងដាណាងទាំងនាយករដ្ឋមន្ត្រីជប៉ុនទាំងប្រធានាធិបតីចិនបានបង្ហាញមតិស្របគ្នាចំពោះការចាប់ផ្ដើមថ្មីនៃទំនាក់ទំនងរវាងចិននិងជប៉ុនលោកស៊ីជីនពីងបានស្នើឲ្យលោកអាបេចាត់វិធានការជាក់ស្ដែងដើម្បីឲ្យទំនាក់ទំនងប្រទេសទាំងពីរបានប្រសើរឡើងវិញលោកអាបេបានស្នើឲ្យលោកស៊ីទៅទស្សនកិច្ចប្រទេសជប៉ុននៅឆ្នាំក្រោយនេះហើយលោកក៏ត្រៀមនឹងទៅទស្សនកិច្ចចិនវិញដែរបន្ទាប់ពីនោះលោកអាបេក៏ត្រៀមខ្លួនជួបនាយករដ្ឋមន្ត្រីចិនលីខឺឈៀងនៅហ្វីលីពីនក្រោយកិច្ចប្រជុំនៅវៀតណាមដែរនៅវៀតណាមលោកអាបេនិងលោកស៊ីជីនពីងបាននិយាយគ្នាពីវិបត្តិនុយក្លេអ៊ែរកូរ៉េខាងជើងនិងបានព្រមព្រៀងពង្រីកសហប្រតិបត្តិការជាមួយគ្នាដើម្បីដោះស្រាយបញ្ហានេះមេដឹកនាំចិននិងមេដឹកនាំជប៉ុនទាំងពីររូបបានលើកឡើងពីភាពចាំបាច់ក្នុងការរៀបចំឲ្យឆាប់បំផុតនៃជំនួបកំពូល3ប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងចំពោះលោកដូណាល់ត្រាំគិតគូរពីប្រយោជន៍ជាតិសហរដ្ឋអាមេរិកមុនប្រយោជន៍ប្រទេសឯទៀតលោកស៊ីនសូអាបេដឹងច្បាស់ណាស់ថាប្រឈមនឹងការគំរាមកំហែងពីកូរ៉េខាងជើងពេលនេះមានតែចិនទេដែលមានឥទ្ធិពលដាក់សម្ពាធទៅលើលោកគឹមចុងអ៊ុនគៀបលោកគឹមចុងអ៊ុនមិនឲ្យធ្វើអ្វីផ្ដេសផ្ដាសបានរឿងចំនួនដណ្ដើមដែនទឹកជាមួយចិនពេលនេះជប៉ុនត្រូវទុកវាមួយឡែកសិនហើយ